អ្នកទាំងអស់គ្នាមានឆ្ងល់អត់តើគេដាក់កម្រងបែបម៉េចហើយធ្វើយ៉ាងម៉េចអញ្ចឹងវីដេអូនេះដែរខ្ញុំនឹងបង្រៀនអ្នកនរគ្នាពីរបៀបដាក់កម្រងវីដេអូនៅលើ Facebook អញ្ចឹងអ្នកនរគ្នាតាមដានជាមួយនឹងខ្ញុំរយៈពេលតែ2ទៅ3នាទីទេអ្នកឯងនឹងចេះពីវាហើយអាចធ្វើបានអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញអ្នកនរគ្នាឲ្យបានដឹងជាដំបូងយើងចូលមកកាន់ Facebook មកហើយបងប្អូនត្រូវចាំថាវីដេអូដែលយើងដាក់កម្រងហ្នឹងសិតសឹងតែយើងធ្លាប់បានដាក់ story ហើយអញ្ចឹង story វាមានរយៈពេល24ម៉ោងក្នុងការបញ្ឈប់វីដេអូរបស់អ្នកនៅក្នុង story អញ្ចឹងមុននឹងពេលវាបាត់ចេញពី story យើងគឺវាលោតចូលក្នុងឯកសាររបស់ក្នុងកម្រងអញ្ចឹងបងប្អូនគ្រាន់តែចូលមកកាន់ account របស់យើងមកបន្ទាប់មកយើងអូយើងយកកន្លែងដែលគេសរសេរថាកែប្រែព័ត៌មានផ្ទាល់ខ្លួនបងប្អូនចុចកន្លែងហ្នឹងមកបន្ទាប់មកវានឹងចេញបែបនេះឲ្យបងប្អូនអញ្ចឹងឧទាហរណ៍ថាវីដេអូបងប្អូនមិនទាន់ដាក់ចូលទៅក្នុង story ទេឬមិនទាន់បញ្ចប់នៅក្នុង story ទេអញ្ចឹងបងប្អូនមិនអាចដាក់ចូលក្នុងកម្រងបានទេនោះតែបងប្អូនដាក់ចូលក្នុង story ហើយហើយរយៈពេលកំណត់ហ្នឹង24ម៉ោងបញ្ចប់រួចហើយគឺវាលោតចូល auto ក្នុងកម្រងហ្នឹងតែម្ដងអញ្ចឹងយើងអូសចូលមកក្រោមមកតបមកយើងនឹងឃើញកន្លែងនេះគេដាក់ថាសាក់លបងអញ្ចឹងយើងចុចកន្លែងនឹងមកហើយបន្ទាប់មកយើងនឹងជ្រើសរើសវីដេអូរបស់យើងដែលធ្លាប់ដាក់ story ពីមុនហ្នឹងអាចយកមកដាក់ក្នុងកម្រងបានអញ្ចឹងយើងដាក់យកវីដេអូរបស់យើងហ្នឹងដាក់ចូលក្នុងកម្រងយើងត្រូវការជ្រើសរើសបន្ទាប់ហ្នឹងនៅកន្លែងហ្នឹងបងប្អូនអាចសរសេរជាចំណងជើងក៏បានឬមួយអាចបន្ថែមវីដេអូដាក់កម្រងបន្ថែមទៀតក៏បានដែរអាស្រ័យលើបងប្អូនអញ្ចឹងបងប្អូនអាចដាក់ចំណងជើងមកបងប្អូនចង់ដាក់ក៏បានអត់ក៏បានហើយបងប្អូនរក្សាទុកមកអញ្ចឹងការដាក់វីដេអូក្នុងកម្រងហ្នឹងគឺវាជាការរួចស្រេចទៅហើយអញ្ចឹងយើងចេញមកក្រៅមកបន្ទាប់មកយើងរងចាំវាមួយសន្ទុះហើយយើងចូលទៅក្នុងវិញកន្លែង account យើងហ្នឹងតោះមកយើងនឹងឃើញហើយហ្នឹងបងប្អូនយើងនឹងឃើញកម្រងរបស់យើងហើយអញ្ចឹងយើងចង់ដាក់បន្ថែមទៀតក៏បានដែរហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេមុននឹងចូលវីដេអូរបស់យើងកុំភ្លេចចុច like និង Subscribe។